ប៉ុណ្ណឹងហ្នឹងម៉ានលីម៉ានស៊ីទៅប៉ុណ្ណឹងហ៎ទៅម៉ាលីម៉ាលីជាងបាទសូមអនុញ្ញាតជម្រាបសួរពុកម៉ែបងប្អូនប្រជាកសិករទាំងក្នុងនិងក្រៅប្រទេសបាទហើយគណៈស្មាននេះបាទពេលរសៀលដែរហើយខ្ញុំសូមធ្វើការ live ចែកជូនបងប្អូនអំពីការចិញ្ចឹមបង្គាបាទដែលយើងអាចចិញ្ចឹមបានជាលក្ខណៈគ្រួសារហើយនឹងការចិញ្ចឹមបង្កងដៃវែងដែលយើងអាចចិញ្ចឹមបានជាលក្ខណៈគ្រួសារអញ្ចឹងសម្រាប់ពូជបង្គាសរុបទាំងអស់នៅក្នុងទីនេះមានចំនួន120,000ក្បាលអញ្ចឹងបងបាទ120,000ក្បាលមានចំនួន120,000ក្បាលបាទអញ្ចឹងរាល់ការជៀវរាល់ការកំម៉ង់អំពីកូនបង្គាឬក៏ការកំម៉ង់អំពីបង្កងដៃវែងបាទមុនប្រកងអូស្ត្រាលីឥឡូវគឺប្រកងដៃវែងណាបងណាបាទអញ្ចឹងនេះគឺជាការរៀបចំជាលក្ខណៈគ្រួសារទេហើយនេះគឺនៅកូនវាតូចតូចទេល្មមអាចចាប់លក់បានហើយប៉ុណ្ណេះបាទមានចំនួនសរុបចំនួន120,000កូនបាទអញ្ចឹងរាល់បងបងអាចកម្មងកូនបានសម្រាប់កូនបង្គាហើយនិងសម្រាប់កូនបង្កងដៃវែងក៏ដូចជាកូនបង្កងអូស្ត្រាលីបងណាបាទអញ្ចឹងនេះគឺជាប្រភេទកូនបង្គាបាទបង្គាបាទអញ្ចឹងនេះគឺជាប្រភេទកូនបង្គាគឺអាយុកាលវាគឺមានអាយុកាលជិត1ខែទៅបានប៉ុណ្្នឹងទេបង20ថ្ងៃបាទអញ្ចឹងពីនោះមក7ថ្ងៃអញ្ចឹងមកដល់នេះបូកទៅគឺ23ថ្ងៃវាចូល30ថ្ងៃបាទតែជា30ថ្ងៃបាទអាយុវាចូល1ខែបងណាបាទអាយុវាចូល1ខែហើយបាទអញ្ចឹងសម្រាប់បងបងដែលគាត់ស្រឡាញ់ហើយនឹងចូលចិត្តផ្នែកវារីវប្បកម្មបាទវារីវប្បកម្មគឺបកងទលេមែនបាទហ្នឹងហើយបងបកងទលេបាទដែលគេចាប់លក់នៅតាមផ្លូវតាមបឹងតាមទលេហ្នឹងបាទបងបងអាចចិញ្ចឹមបានបាទហើយសួស្តីបងបងទាំងអស់គ្នាបាទសួស្តីសមាជិកយើងទាំងអស់គ្នាហើយនៅក្នុងអាននេះគឺគាត់ដាក់សរុបចំនួន120,000 120,000ទាំងបកងទាំងបកាបាទអញ្ចឹងការរៀបចំបច្ចេកទេសគឺសំញទេបងសំខាន់បំផុតគឺបងមានទំនុកចិត្តខ្លួនឯងថាអាចធ្វើវាបានបើបងអាចមានទំនុកចិត្តខ្លួនឯងថាអាចធ្វើវាបានហើយបងមានពេលអូខេបងអាចចាប់ផ្ដើមជាមួយខ្ញុំបាទឬក៏បងអាចចាប់ផ្ដើមជាមួយក្រុមការងារក៏ដូចជាដៃគូបាទដែលមានដៃគូគ្រប់ទូទាំង25ខេត្តក្រុងហើយនិងដៃគូទាំងក្នុងនិងក្រៅប្រទេសផងដែរបាទអញ្ចឹងគឺការជីរៀបចំសម្ញសម្ញជាលក្ខណៈគ្រួសារបងបងខ្លះក៏អាចធ្វើបានហើយបាទបាទអញ្ចឹងរាល់ការកម្ងបងបងអាចតាក់តងឬក៏ឆាតមកផ្ទាល់បងណាសម្រាប់ការចិញ្ចឹមបង្គាក៏ដូចជាការចិញ្ចឹមបង្កងបាទហើយបងមើលមួយផ្លែតទឹកនេះគឺមិនមែនជាប្រភេទទឹកសាបទេបងណាបាទប្រភេទទឹកសាបប៉ុន្តែយើងអាចធ្វើបានយ៉ាងងាយគ្រាន់តែបំលែងពីទឹកសាបឲ្យទៅជាទឹកប្រៃជាលក្ខណៈសម្ញសម្ញងាយងាយហើយបងបងអាចបងបងអាចរកចំណូលបានសមរម្យបាទសម្រាប់គ្រួសាររបស់បងហើយក្នុងនេះតាមការព្យាករណ៍ក្នុងអាងតតឹង8បាទបដោយ12នេះបាទបើសិនជាវាកើតអាចបានចំនួន7តោនឬក៏1តោនជាងបើសិនជាវាកប់អញ្ចឹងបើសិនជា1តោនបើសិនជាយើងគិតទៅ1គីឡូតែ30,000ក៏បាន30លានដែរបាទបងគិតណា1គីឡូតែ30,000ក៏បាន30លានដែរហើយយើងចំណាយចិញ្ចឹមបកានេះគឺរយៈពេលយ៉ាងវាយយ៉ាងយូរថឹងចំណាយឲ្យ5ខែឬក៏4ខែបើយើងប្រើចំណៃសុតនិយាយរួមទៅប្រើចំណៃសុតជុំវិញ4ខែបាទអញ្ចឹង
នៅក្នុងអាងដែលមានដីតឹង8បាទបដោយតឹង8បដោយ10ហ្នឹងបងបងអាចគួរតែសាកល្បងងាកមកចិញ្ចឹមផ្នែកពលីវប្បកម្មក្នុងហ្នឹងគឺអាចចិញ្ចឹមបកាក៏បានទោះបីជា1គីឡូត្រឹមតែ30,000បើសិនជាមួយអាងបាន1តោនបាទក៏យើងអាចទទួលបានចំណូល30លានដែរប៉ុន្តែបើសិនជាមួយអាងបាន1តោនជាងគឺយើងគិតទៅគឺអាស្រ័យលើភាពជាក់ស្ដែងអាស្រ័យលើភាពអាសារបស់យើងទេហើយអាស្រ័យលើការប៉ិនប្រសពរបស់យើងទេទាំងគេទាំងខ្ញុំសម្រាប់ផ្នែកវិរិយវប្បកម្មនេះគឺទៅតែប្រឡូកទេប៉ុន្តែសម្រាប់ខ្ញុំគឺប្រឡូកហើយខ្ញុំជាយមសហការជាមួយដៃគូជាច្រើនទាំងក្នុងប្រទេសក៏ដូចជានៅក្រៅប្រទេសដែរដើម្បីសហការគ្នាហើយយើងមានការចែករំលែកបទពិសោធន៍ជាមួយនឹងបណ្ដាញបាទយើងមានបណ្ដាញសម្រាប់ប្រទេសកម្ពុជាទាំងមូលណាជាទូទៅគឺយើងអាចផ្លាស់ប្ដូរគ្នាទៅប្រទេសថៃទៅប្រទេសវៀតណាមទៅប្រទេសម៉ាឡេហ្វីលីពីនបាទអញ្ចឹងនៅតាមបណ្ដាប្រទេសដែលជាដៃគូរបស់យើងហើយជួនកាលមានបរទេសដែលមានជនជាតិបរទេសគាត់មកចែករំលែកបទពិសោធន៍ជូនផងដែរបាទនឹងហើយអរគុណច្រើនហើយខ្ញុំមានពេលតិចទេពីព្រោះខ្ញុំមានការងារច្រើនទៀតណាហើយសួស្ដីបងបាទនឹងហើយហាត់តាន់បាននេះចេញពីហ្នឹងទៅគឺផ្ញើជូនបងហើយឥឡូវរៀបចំមកកសិដ្ឋានមួយដែលជាកសិដ្ឋានដៃគូហើយយើងគ្រោងសហការគ្នានៅខាផលិតបង្គាសម្រាប់ប្រទេសកម្ពុជាយើងក៏ដូចបងក្ដីក៏ជាដៃគូដែរនៅក្នុងការផលិតបាទព្រោះខ្ញុំឃើញវិស័យនេះគឺចាប់ដើមស្ទុះធំឡើងហើយប៉ុន្តែគ្រាន់តែបងប្អូនយើងគាត់ខ្វះទំនុកចិត្តនៅក្នុងការធ្វើវាឲ្យជោគជ័យទាំងផ្នែកបកាក៏ដូចជាផ្នែកបកងដៃវែងក៏ដូចជាបកងអូស្ត្រាលីបាទហើយដូចជាផ្នែកត្រីដូចជាត្រីអណ្ដែងផ្នែកផ្សេងផ្សេងហ្នឹងគឺបងបងចិញ្ចឹមតាំងពីយូរហើយប៉ុន្តែគ្រាន់តែការចិញ្ចឹមវាអត់ទាន់ទលំទលាយចាប់ដើមឆ្នាំ2020នេះសង្ឃឹមថាបងបងនឹងចាប់ដើមប្រឡូកកាន់តែច្រើនទៅលើវិស័យផ្នែកបកាបាទក៏ដូចជាបង្កងហើយក៏ដូចជាបកងអូស្ត្រាលីដែរបាទអត់សូវច្បាស់ទេប៉ុន្តែខ្ញុំបញ្ជាក់ថានៅក្នុងអាងតឹងប្រប៉ុននេះតឹង8តឹង10មានន័យថានេះគឺគាត់ដាក់7,000ជាងកូនបាទ7,000ជាងបាទហើយគាត់ក៏ជាសមាជិកហើយក៏ជាដៃគូដែរនៅក្នុងការផ្គត់ផ្គង់ក៏ដូចជាការចែកចាយហើយក៏ដូចជាការសហការហើយក៏ដូចជាការរួមចំណែកនៅក្នុងការកសាងសង្គមខ្មែរលើផ្នែកវិរិយវប្បកម្មដែរអត់មានអ្នកដែលហ៊ានវិនិយោគលើផ្នែកបកាទេបងនៅស្រុកខ្មែរមានតិចណាស់បងបាទមានតិចណាស់ដែលហ៊ាននៅក្នុងការវិនិយោគការចិញ្ចឹមបកាទឹកប្រៃជាលក្ខណៈគ្រួសារដែលយើងគិតថាលក្ខណៈសាមញ្ញហើយយើងអង្គិតឃើញថាយើងមិនគួរបណ្ដោយឲ្យពេលវេលាឬក៏បណ្ដោយឲ្យដីរបស់យើងទុកចោលទេបងគ្រាន់តែទៅតឹង8ម៉ែត្របាទបណ្ដោយ15ក៏យើងអាចរកចំណូលបានត្រឹម3-4ខែ20លានទៅ60លានដែរបើសិនជាយើងយកចិត្តទុកដាក់ខ្ពស់បាទលើវិស័យនេះបាទហើយខ្ញុំសង្ឃឹមថាសិស្សខ្ញុំក៏ដូចជាមិត្តខ្ញុំដែលគាត់នៅក្រៅប្រទេសហើយជាពិសេសសិស្សដែលគាត់រៀននៅប្រទេសកូរ៉េនៅប្រទេសថៃគឺមានចំនួនច្រើនមែនទែនហើយសង្ឃឹមថាគាត់នឹងដាក់ផែនការនៅក្នុងការរៀបចំក៏ដូចជាពង្រឹងអាជីពនេះហើយក៏ដូចជាចែកចំណែកក៏ដូចជាការពង្រីកបាទលើចំណេះដឹងក៏ដូចជាពង្រីកទៅលើផ្នែកការរៀបចំផែនការគ្រួសារដើម្បីរួមចំណែកគ្នានៅក្នុងការប្រឡូកលើវិស័យកសិកម្មតាមរយៈការចិញ្ចឹមបង្គាបាទលក្ខណៈគ្រួសារបាទបង្គានេះគឺយើងមើលមកផ្លែទៅលក្ខណៈទឹកមើលទៅគឺឃើញទឹកវាគឺមិនមែនជាប្រភេទទឹកនេះទេគឺយើងមានកលឹងតិចតិចនៅក្នុងការកែទឹកដើម្បីឲ្យបង្គានេះហើយក៏ដូចជាបកងទឹកសាបដែលបកងដៃវែងបកងទឹកសាបហើយនិងបង្គានេះគឺ
វាមានអាយុកាលយ៉ាងនេះដែរតម្រាំតែបាន2លីហ្នឹងគឺវាអាយុកាល2លីខ្លះ2លីខ្លះ1លីអានេះគឺចាប់ផ្ដើមអាយុ3លីហើយយើងអាចលក់រាប់ជាកូនបានហើយបាទលក់រាប់ជាកូនបានហើយហើយអរគុណច្រើនសម្រាប់សមាជិកយើងទាំងអស់គ្នារាល់ការកំងកូនបកាក្តីរាល់ការកំងកូនបកងដៃវែងក្តីបកងអូសាលីក្តីបងបងអាចតាក់ទងឬក៏ឆាតមកផ្ទាល់បាទរាល់បច្ចេកទេសរាល់ការរកជំនាញអីបងបងអាចជាយមរកអ្នកដែលមានបទពិសោធន៍ឬក៏រកអ្នកដែលគាត់មានជំនាញខាងហ្នឹងសិក្សាបន្តឬក៏អាចសហការជាមួយខ្ញុំនៅក្នុងការពង្រីកជំនាញនេះហើយយើងដើររួមជាមួយគ្នាហើយយើងសហការគ្នារាប់ឆ្នាំលើវិស័យនេះទាំងអស់គ្នាបាទនេះបងទឹកនេះតឹងតែ8បដោយ8បដោយ12ទេបងបាទតឹង8បដោយ12បាទគាត់ជាសមាជិកទេប៉ុន្តែគាត់បានដាក់ចិត្តដាក់កាយក្នុងការធ្វើវាបាទហើយខ្ញុំនឹងដើរឲ្យបានច្រើនគ្រប់ខែទៀតណាសម្រាប់សមាជិកខ្ញុំបាទហើយខ្ញុំនឹងចុះឲ្យបានទៅដល់ផ្ទះសម្រាប់សមាជិកក្រោយក្រោយបន្តទៀតបាទអញ្ចឹងអធិស្ឋានផងសម្រាប់ការចុះអត់តន់ទៅដល់ទីតាំងបើសមាជិកយើងគ្រប់គ្នាហើយខ្ញុំនឹងចាប់ផ្ដើមចុះបដាបដាឲ្យធ្វើម៉េចឆ្នាំ2020នេះបាទខ្ញុំនឹងចុះធ្វើឲ្យបានគ្រប់ខែបាទឲ្យបានគ្រប់ខេតហើយដើម្បីផ្ដល់ជាគំនិតក៏ដូចជាការជជែកគ្នាក៏ការរៀបចំផែនការលើអាជីវកម្មនេះផងដែរហើយសង្ឃឹមថាការជោគជ័យលើកនេះនឹងពង្រីកសមាជិកឲ្យបានយ៉ាងច្រើនអ្នកទៀតបាទពេលដែលចាប់ផ្ដើមប្រឡូកលើប្រគៀននេះបានជោគជ័យហើយគឺសមាជិកនឹងពង្រីកគុណយរួមស្វាយគុណ1000ដងហ្មងមិនមែនត្រឹមម្ដងទេគឺស្វាយគុណ1000ដងឲ្យតែប្រគៀនលើកទី1នេះគឺពង្រីកបានជោគជ័យគឺស្វាយគុណឡើង1000សមាជិកនឹងអាចកើនឡើង1000ដងបាទអញ្ចឹងដូចខ្ញុំវិភាគនៅក្នុងការព្យាកររបស់ខ្ញុំជាផែនការរបស់ខ្ញុំយ៉ាងតិច150000អ្នកនឹងចូលរួមនៅក្នុងការប្រឡូកលើវិស័យពាណិជ្ជកម្មនេះតាមរយៈជាមួយខ្ញុំនេះខ្ញុំគិតតែខ្ញុំឯណាហើយក៏មានសមាជិកខ្លះក៏គាត់រៀន2 3គ្រូដែរបាទអញ្ចឹងសូមបងប្អូនបន្តការសហការគ្នាហើយការចេះអធិស្ឋានគ្នាហើយនឹងការឲ្យតម្លៃគ្នានៅក្នុងវិស័យកសិកម្មទាំងអស់គ្នាបាទដូចវាចាំងចាំងភ្លើងនោះឃើញកូនបកកូននេះបកាណាបងបកាបាទច្រើនមែនតើបកានេះគឺយើងនៅពេលថ្ងៃយើងអាចចាំបាច់បង្កើតអុកស៊ីសែនទេបងបាទហើយកម្ពស់ទឹកយើងអាចដាក់ចន្លោះ4ទឹកទៅ5ទឹកណាយើងធ្វើកម្ពស់8ទឹកទៅ9ទឹកបាទប៉ុន្តែយកល្អគឺធ្វើ8ទឹកបាទហើយយើងដាក់ទឹកយើងដាក់ទឹកយើងអាចដាក់4ទឹកកន្លះបាទ4ទឹកកន្លះនេះហើយប្រព័ន្ធរៀបចំប្រព័ន្ធតប្រព័ន្ធអីហ្នឹងគឺអុកស៊ីសែនអីហ្នឹងគឺជាលក្ខណៈសាមញ្ញធម្មតាឯងបងបាទលក្ខណៈសាមញ្ញធម្មតាទេនេះគឺគាត់ប្រើទយោធំមកទយោធំបាទគាត់ប្រើទយោធំបាទអញ្ចឹងក៏មានទយោទូចដែរនេះគឺទយោទូចបាទទយោ004ក៏ដូចជា006ដែរបាទតម្លាក់ចុះទៅក្រោមបាទបាទហ្នឹងហើយអញ្ចឹងអរគុណច្រើនណាសូមបងបងទាំងអស់គ្នាបន្តការសហការគ្នាណាហើយនឹងការចេះអធិស្ឋានគ្នាហើយនឹងឲ្យតម្លៃគ្នាក្នុងវិស័យកសិកម្មទាំងអស់មានការងារអីជជែកគ្នាបាទរកដំណោះស្រាយបាទមិនមែនថាយើងចេះជាងឬក៏កណាចេះជាងឲ្យសំខាន់បើមិនជាយើងចង់ចេះចង់ដឹងហើយតើតើយើងរត់ទៅរកអ្នកដែលគាត់ធ្លាប់មានបទពិសោធន៍ខាងហ្នឹងបើយើងចង់នឹងចេះខាងហ្នឹងដែរបើយើងចេះតែដាក់តាមគ្រាន់តែឃើញគេបង្ហោះ YouTube គេបង្ហោះ Facebook
ហើយយើងមកដាក់ចិញ្ចឹមណាយើងចិញ្ចឹមមិនបានបងតោះតែយើងស្វែងយល់ថែមណាស្វែងយល់ថែមហ្នឹងមិនយើងអាចធ្វើការងារនេះបានបាទបើសិនជាយើងអត់ហ៊ានស្វែងយល់ថែមយើងមិនបាច់ចាំចិញ្ចឹមប្រគាចិញ្ចឹមបកងអីទេបងនាំតែខាតពេលហើយប៉ុន្តែបើយើងស្វែងយល់ថែមអូខេយើងអាចចិញ្ចឹមបានប្រគាបកងឬក៏ផ្នែកផ្សេងៗទៀតណាយើងអាចចិញ្ចឹមបានបាទអញ្ចឹងសូមអរគុណច្រើនណាសម្រាប់បងបងប្រុសបងស្រីទាំងអស់ដែលបានចូលរួមទស្សនាវីដេអូនេះអញ្ចឹងរាល់ការកម្មងកូនបកាបងអាចកម្មងបានហើយរាល់ការកម្មងកូនបកងដៃវែងបងអាចកម្មងបាននៅក្នុងដៃគឺមានចំនួន120,000កូនហើយហើយសម្រាប់បងបងដែលគាត់កម្មងបកងអូសាលីក៏អាចកម្មងបានទាំងមេបាពូចក៏ដូចជាបងកងកលោហើយនិងបងកងពូជកូនបកងអូសាលីណាបាទអញ្ចឹងសូមបន្តការប្រឹងប្រែងទាំងអស់គ្នាសម្រាប់កូនមួនចាប់បើកទលាយហើយបាទបងបងអាចកំងបានសម្រាប់កូនមួនស្រែបាទកូនមួនម៉ុងហ្គោលកូនមួនយូណានកូនមួនសេម៉ានីបងអាចកំងបានហើយពេលនេះបាទលែងបារម្ភរឿងខ្វះហើយបាទអញ្ចឹងសម្រាប់ខ្ញុំព្យាយាមស្វែងយល់ក៏ដូចជាព្យាយាមប្រឹងប្រែងសហការជាមួយបងបងដែលជាសមាជិកទាំងក្នុងប្រទេសនិងក្រៅប្រទេសដើម្បីរួមចំណែកគ្នានៅក្នុងការកសាងសង្គមខ្មែរលើវិស័យមួយនេះឲ្យដើរទាំងអស់គ្នាបាទចាក់សក់នេះមកសក់អត់មានសក់ហ៎មានសក់ដោយតាមនេះនេះមិនទៅបិទបាទអូខេនេះនេះវាចាប់ដើមនេះនេះឃើញគៀនតិចតូចនេះនេះនៅខាងនេះអានេះដោយសារទឹកវាទឹកនេះមិនមែនយើងឃើញទឹកចឹងមិនមែនទឹកអញ្ចឹងណាបងទឹកវាដូចទឹកសមុទ្រចឹងបងដល់អ្នកយើងចេះតើយើងចេះវិភាកទឹកណាតើអញ្ចឹងមិនថាវាទៀមទានៅបាត់ពិសោធន៍ណាឃើញទឹកវាដូចទឹកសមុទ្រចឹងបងបាទយើងមានឧបករណ៍នៅក្នុងការវាស់កម្រិតជាតិប្រៃនៅក្នុងហ្នឹងបាទអញ្ចឹងវាទៀមទារឿងបច្ចេកទេសបើបងបងអត់ស្វែងយល់ទេគឺអត់អាចធ្វើការងារនឹងទទួលបានជោគជ័យទេបាទវាទៀមទារឿងបច្ចេកទេសវាមានកលលឹះសំខាន់4 5ចំណុចហើយយើងសំខាន់ផុតគឺខ្លួនយើងផ្ទាល់ដែលជាអ្នកមើលថែទាំវាតែម្ដងបាទណាស់អរគុណច្រើនបងបងហើយខ្ញុំសូមធ្វើការ live ប៉ុណ្ណឹងហើយខ្ញុំដោយសារខ្ញុំមានភារកិច្ចបន្តទៀតហើយខ្ញុំស្អែកនឹងខ្ញុំចុះទៅផ្ទះបន្តទៀតដោយសារខ្ញុំដាក់ផែនការហើយបាទហើយខ្ញុំនឹងដាក់ផែនការចុះទៅគ្រប់ខេត្តណាទៅតាមលទ្ធភាពដែលខ្ញុំអាចធ្វើទៅបានបាទអញ្ចឹងសូមជូនពរបងប្រុសបងស្រីហើយជាពិសេសម្ចាស់កសិដ្ឋាននីមួយៗហើយជាពិសេសម្ចាស់កសិដ្ឋានដែលគាត់ចិញ្ចឹមកូនបង្គាក៏ដូចជាកូនបង្កងនេះគឺសូមឲ្យគាត់ទទួលបាននៅជោគជ័យលើអាជីពនេះហើយដើម្បីរួមចំណែកគ្នានៅក្នុងការវិវត្តលើវិស័យនេះឲ្យបានទូលំទូលាយទាំងអស់គ្នាបាទឲ្យបានទូលំទូលាយទាំងអស់គ្នាបាទគឺការបកងបកាគឺចាប់ដើមសក់កណ្ដាលកណ្ដាសក់កណ្ដាធំបាទអញ្ចឹងវដ្តជីវិតរបស់បកងក្ដីវដ្តជីវិតរបស់បកាក្ដីគឺជាទូទៅគឺសក់ច្រើនរហូតដល់ជិត30ដងបាទហើយសម្រាប់ក្នុងមួយឆ្នាំបាទសក់លឿនមែនតើបាទងាកសក់ងាកសក់បន្ធំងាកសក់ងាកសក់បន្ធំបាទសម្រាប់បកងសាច់ពេលដែលវាធំទៅក្នុងមួយឆ្នាំអាចសក់បានត្រឹមតែ5ដងឯងបាទដើម្បីពលូតខ្លួនវាបរិខ្លួនវាអានេះគឺជាកលឹះបន្តិចទេនៅក្នុងការនៅក្នុងការយល់ដឹងនៅបច្ចេកទេសមួយចំនួនឬក៏បច្ចេកទេសសំខាន់បាទហ្នឹងហើយអរគុណច្រើនបងបងសុខសប្បាយណាសូមបញ្ចប់ការ live ប៉ុណ្ណឹងហើយយើងនឹងរង់ចាំបន្តទៀតហើយសម្រាប់ជួបខ្ញុំនៅវគ្គបន្តទៀតបងណាហើយនេះគឺខ្ញុំនឹងព្យាយាមរកចំណុចសំខាន់កលឹះសំខាន់ហើយព្យាយាមរកដៃគូឲ្យបានច្រើននៅក្នុងការសហការក៏ដូចជាការធ្វើលើវិស័យនេះឲ្យបានរីកចម្រើនទាំងអស់គ្នាបើសិនជាបងបងអត់ហ៊ានបោះជំហានគឺបងបងនៅតែមកកន្លែងប៉ុណ្ណាបើបងបងបោះជំហានបងបងអាចបោះទៅឆ្វេងក៏បានទៅស្ដាំក៏បាន
បាទប៉ុន្តែមុននឹងបោះទៅក្រោយគឺសូមគិតឲ្យហើយតើគួរបោះទៅក្រោយឬក៏ទៅមុខណាបើយើងចាប់ដើមហើយគឺយើងអាចយើងសុកចិត្តនៅមួយកន្លែងបាទឬក៏យើងសុកចិត្តដើរទៅមុខឬក៏យើងសុកចិត្តហក់ទម្លាក់ពីលើភ្នំបាទអាហ្នឹងគឺអាស្រ័យលើខ្លួនយើងឯងជោគជ័យមិនមែនអាស្រ័យលើខ្ញុំទេជោគជ័យគឺអាស្រ័យលើបងបងជាអ្នកសម្រេចចិត្តឯងបាទអរគុណច្រើនបងបងសុខសប្បាយទាំងអស់គ្នាណាបាទបាទហ្នឹងហើយឃើញបងប្អូនថាប្អូនប្រុសចុះគាត់នៅកូរ៉េហើយគាត់បានប្រឹងប្រែងនៅការចូលរួមនៅផ្នែកសង្គមបាទហើយគាត់បានចូលរួមនៅក្នុងការកសាងផ្លូវក៏ដូចជាការកសាងវិហារបាទគាត់បាទសម្រាប់ជួយទៅដល់វត្តបាទហើយអរគុណច្រើននេះគឺជាការចូលរួមចំណែកដ៏ធំនៅក្នុងវិស័យសង្គមកម្ពុជាទោះបីជាប្អូននៅក្រៅប្រទេសប៉ុន្តែប្អូនបានប្រមូលថវិកាក៏ដូចជាប្រមូលធនធានខ្លះដើម្បីចូលរួមចំណែកក្នុងការកសាងសង្គមខ្មែរដូចជាការធ្វើផ្លូវដូចជាការជួយទៅដល់ចាស់ជរាក្មេងកំព្រាឬក៏អ្នកទីទ័លក្រជាដើមបាទសូមជូនពរឲ្យទទួលបាទបាទនេះបងខ្ញុំនិយាយថាកូនបកាបងឃើញនេះមិនមែនខ្ញុំនិយាយថាតមាត់ទេណាបងឃើញនេះបាទ120,000កូនណាបងមិនមែនតិចទេណាបាទ50,000ហ៎50,000ទាំងអស់ហ៎50,000មកអានចាណូអត់70,000នឹងមិន12ណាមកអាង50,000ទៅមកអាង70,000មិន12បាទបាទមើលនេះចាក់ដៃភាពចាក់ដៃរបស់យើងហ្នឹងណាបាទអឺបើសិនជាអាចយើងនឹងទទួលភាពជោគជ័យជាមួយនឹងគ្រូនេះនេះនេះខ្ញុំមកចាក់កសិដ្ឋានផ្ទាល់តែខ្ញុំនិយាយថាសហការមួយលោកគ្រូខ្ញុំជាកូនសិស្សរបស់គាត់នេះណាខ្ញុំរៀនជោគជ័យពីគាត់នេះបាទបាទនេះបងឃើញនេះនេះឃើញកូនណាឃើញបាទនេះអានេះគឺកូនបកាបាទណាបាទបកាមកអាង50,000បាទមកអាងបកានេះគឺ50,000ហើយអាងបកងដៃវែង70,000ណាបងឃើញនេះកូនវានេះប៉ិនប៉ិននេះចាប់ដើមរាប់ចាប់បានហើយបងបាទនេះបងឃើញណាឃើញទាំងអស់គ្នាហើយមិនមែនខ្ញុំថា50,000 70,000ហើយណាកូននោះអត់ទេបងបងឃើញមកសំណុំប៉ុណ្្នឹងចុះបងមើលផ្ទៃទឹកមើលប្រហែលទៅមើលបងមើលមើលប្រហែលហើយបងអង្គុយរាប់មើលមិនមែនតិចទេណាបងបាទអញ្ចឹងគឺគាត់ខ្ញុំចូលរួមពង្រឹងលើវិស័យនេះគឺដើម្បីបងប្អូនក៏ដូចជាកូនខ្មែរដែលគាត់ចង់ស្រឡាញ់វិស័យនេះព្រោះយើងងាកទៅថៃថៃគេដើរលឿនងាកទៅវៀតណាមវៀតណាមគេលឿនហើយយើងចង់ទិញបកាចង់ទិញបកងអីទិញតាមបោះក្រៅប្រទេសរបស់យើងអត់នាំគ្នាប្រឹងផលិតបាទនៅក្នុងស្រុកយើងចាំបានសោះហើយយើងចេះថាយើងចេះតែអត់គិតអត់ចាប់អារម្មណ៍លើវិស័យនេះបាទហើយយើងទិញដល់ពីក្រៅមកហើយយកមកក្លាសេនឹងប្រហែលយប់ប្រហែលថ្ងៃហើយមកបានហើយយើងហូបអានេះគឺគ្រាន់តែដួសពីអាងមកលោតផ្លោតផ្លោតចង់អាងចង់បាទចង់អីគេ7ឆា7ទុំក៏បានណាឆាក្តៅក៏បានអាងបលាក់អំបិលទេសក៏បានអាស្រ័យលើយើងហើយបាទចំណៃវាអត់មានអីទេបងផ្លែចេកទុំអីហ្នឹងឲ្យតែផ្លែឈើទុំអីហ្នឹងលឿងលឿងទុំអីហ្នឹងដាក់មកបាទចំណៃវាហ្នឹងបាទបែបធម្មជាតិហ្នឹងអញ្ចឹងគ្រាន់តែចង់ជម្រាបជាសាជូនមកឃើញមកឃើញគ្រាន់តែជាសាជូនបងប្អូនយើងឲ្យយើងដឹងទាំងអស់គ្នាទេហើយសូមមើលអាងប្រាប់ពីលក្ខណៈទៅធ្វើរបៀបអញ្ចឹងបាទហើយវិញខ្ញុំបាត់ហើយទៅបាទមើលអាងឲ្យកម្មអាងបាទនេះបងម្ចាស់កសិដ្ឋាននេះខ្ញុំបាទហើយនេះសហការលោកគ្រូដល់ខ្ញុំរៀនពីគាត់នេះឥឡូវខ្ញុំបានចាំបានជោគជ័យបងប្អូនបាទដោយសារសហការមួយលោកគ្រូនេះណាលោកគ្រូកសិដ្ឋាន4ហើយគាត់រៀនគាត់ពេលឥឡូវគាត់ចុះមកមើលផ្ទាល់ហើយគាត់ណា
មើខ្ញុំចាំបានជោគជ័យនេះបងក៏គាត់ចាំដែរបាទអញ្ចឹងនេះគាត់នៅក្បែរហ្នឹងហើយគាត់មកជួយមើឲ្យមើថែផងឲ្យរៀនបណ្ដាលគាត់អត់ទាន់ចាំទេប៉ុន្តែគាត់មករៀនទីនេះផ្ទាល់ណាមករៀនទីនេះផ្ទាល់ហើយសិក្សាផ្ទាល់ដល់ពេលគាត់ចាប់ដាំដាក់តែម្ដងគឺមានសង្ឃឹមច្រើននិយាយរួមទៅភាពជោគជ័យគឺច្រើនអញ្ចឹងគឺឥឡូវនេះគឺយើងមកតែងតែសង្កេតរៀងរាល់ពី3ថ្ងៃឬក៏មួយថ្ងៃជួនកាលមក2ដងក៏បានណាបាទមក2ដងដើម្បីតាមដាននោះនោះមើលមើលគៀនគៀននោះឃើញគៀនគៀនគៀននោះគឺច្រើនមែនតើចាប់ដើមឡើងហើយព្រោះអត់ត្រូវការអុកស៊ីសែនទេពេលថ្ងៃចេះណាបាទនេះសម្រាប់បាទសម្រាប់បកាបាទបកាអានោះបកងដៃវែងបងបកងដៃវែងបាទហើយបងបងខ្លះអានេះបើសិនជាប៉ុណ្ណេះអាចប្រមូលផលបាន1តោនត្រឹមរយៈពេល4ខែក៏បាន1គីឡូ30000បាទ1តោនទៅ1តោនកន្លះបើ1គីឡូ30000ក៏បាន30លានទៅ50លានណាបងបាទបងគិតមើលបាទហើយដូចខ្ញុំបញ្ជាក់អញ្ចឹងបាទដូចខ្ញុំបញ្ជាក់ធ្វើអីវាមិនស្រួលទេបងបាទសូយើងធ្វើអីក៏វាមិនស្រួលដែរបាទអត់មានអីថាងធ្វើភ្លឹបស្រួលភ្លាមទេបងតយូតិចមិនស្រួលបាទតតស៊ូមិនស្រួលបាទអញ្ចឹងអ្វីអ្វីគឺវាចាប់ដើមពីការតាំងចិត្តដាក់ចិត្តដាក់កាយនៅក្នុងការធ្វើវាហើយឃើញមករយៈនេះខ្ញុំមកឡាយតើរឿងបកាបកងបាទចុះបាត់មន្តណាខ្ញុំចេះថាមន្តហោធងដាក់លេងបានទេបងហើយបាទអញ្ចឹងកាត់ទាំងក្រុមណាបាទហើយដូចខ្ញុំបញ្ជាក់អញ្ចឹងមន្តថ្លៃថ្លៃក៏ពេញត្រង់មន្តស្រែក៏ពេញត្រង់ដែរអញ្ចឹងគឺឥឡូវនេះគឺបរិយផ្នែកបកាទៀតហើយចប់ពីហ្នឹងគឺបន្លែលើទឹកម្ដងបាទហើយនឹងបរិយរៀនជូនបងប្អូនយើងហើយនៅផ្នែកគូទៀតបាទហើយនៅអ្វីដែលខ្ញុំធ្វើបានបាទខ្ញុំបរិយបាទអ្វីដែលខ្ញុំធ្វើអត់ទាន់បានខ្ញុំអត់ទាន់បរិយតែក៏ដូចជាចែកម្លែកជូនដែរប៉ុន្តែអ្វីដែលចាប់ដើមបងស្រឡាញ់ផ្នែកណារៀនផ្នែកហ្នឹងទៅជាពិសេសផ្នែកមន្តក្តីឬក៏ផ្នែកបរិយកម្មក្តីបរិយកម្មគឺមានច្រើនមុខហ៎បាទអញ្ចឹងគឺយើងមើលផ្ទះមានតឹង10បដ ாய் 10អីហ្នឹងគួរតែចាប់ដើមចិញ្ចឹមបកាមួយអាងពីរអាងប៉ុណ្ណេះហើយក្នុងរយៈពេល 3-4 ខែក៏រកចំណូលបាន20លានទៅ30លានបងគិតមើលបាទអញ្ចឹងហើយបានជាបណ្ដាប្រទេសនៅប្រទេសថៃកសិករនៅប្រទេសថៃកសិករនៅប្រទេសវៀតណាមគេងាកតាមមកចិញ្ចឹមអញ្ចឹងគេរលុយរកចំណូលបានយ៉ាងច្រើនមែនទែនហើយយើងណាគិតថារលុយទិញពីគេ1គីឡូបកងទិញនៅផ្សារ 4-5000 បងគិតមើលហើយចុះបើយើងបកងយើងចាំចេះយើងលក់តែ1គីឡូ30000ស្រស់ហើយញឹមអត់មានយកមកជុលទៅចាក់នៅក្នុងបកងចាក់នៅក្នុងបកាផងហើយយើងខ្លាចអីទិញហូប1គីឡូ30000ហើយយកមកភ្លាមបាទចង់ស្ងោជ្រក់ទៅបាទបលាក់អំបិលម្ទេសទៅបាទអាំងទៅបាទណាអាស្រ័យលើការចាត់ចែងមកបងប្រុសបងស្រីសំខាន់ទៅម៉េចឲ្យបងចិញ្ចឹមកើតណាបាទអញ្ចឹងសម្រាប់ខ្ញុំខ្ញុំនឹងចុះទៅតាមផ្ទះសមាជិកដែលគាត់ចិញ្ចឹមមន់ក្តីចិញ្ចឹមបកាក្តីចិញ្ចឹមបកងក្តីទៅម៉េចឲ្យគាត់ធ្វើបានដូចខ្ញុំហើយរឿងទីផ្សារទុកឲ្យខ្ញុំហើយរឿងទីផ្សារសម្រាប់នៅក្នុងស្រុករបស់គាត់គឺគាត់ចាត់ចែងហើយសម្រាប់ក្រៅស្រុកបើគាត់លក់អត់អស់គឺខ្ញុំនឹងជួយទីផ្សារគាត់ទៀតណាបាទនេះគឺបកងដៃវែងបកងដៃវែងវារៀងនៅទូចបកងទឹកសាបបាទបកងទឹកសាបបាទបកងទលេយើងបកងដែលយើងឃើញដៃវែងវែងនៅតាមទលេហ្នឹងគឺបកងហ្នឹងហើយបងណាបាទនេះខ្ញុំបញ្ជាក់តិចក្នុង1ម៉ែត្រការ៉េអាចដាក់បានប្រហែលត្រីដែរ1ម៉ែត្រការ៉េគឺអាចដាក់បានរហូតដល់1000ក្បាលទាំងបកាទាំងបកងណាទាំងបកាទាំងបកងបើយើងចេះចិញ្ចឹមកម្រិតទូចយើងអាចដាក់បានក្នុង1ម៉ែត្រការ៉េ1000ជាងបាទអញ្ចឹងបកងអូស្ត្រាលីអាចដាក់បានប៉ុណ្្នឹងឯងបង1ម៉ែត្រការ៉េដាក់បានយ៉ាងច្រើន10ឬក៏15អីហ្នឹងអស់ហើយបាទ
ចឹង10ឬក៏15នឹងអស់ឲ្យបកអូសាលីបាទអញ្ចឹងបើណែបើបកាយើងចាំបានច្រើនហើយបើបកងដៃវែងនេះគឺយើងចាំបានច្រើនបាទហ្នឹងហើយអរគុណច្រើនហើយខ្ញុំនឹងសហការជាមួយបងដែលគាត់ជាម្ចាស់កសិដ្ឋានតាល់ដើម្បីរួមចំណាយគ្នាក្នុងការកសាងសង្គមខ្មែរលើវិស័យនេះហើយបងបងត្រូវការកូនអាចកម្មងបានហើយអាចតាក់ទងបានគ្រប់24ម៉ោងសូមចាតឆាតចូលនៅក្នុង Facebook របស់ខ្ញុំណាបាទអរគុណច្រើនសូមមកចាប់តំណែងបាទអរគុណជូនពរសុខភាពល្អសុវត្ថិភាពគ្រប់ទីកន្លែងចុងសប្តាហ៍បាទហើយទៅផ្ទះវិញរៀបចំឲ្យបានជូនសមាជិកច្រើនណាស្អែកនេះបាទអរគុណច្រើន